មើលឃើញពីកង្វះខាតរបស់ក្មេងៗកំព្រានៅក្នុងមណ្ឌលស្នាមញញឹមនៃកុមារកម្ពុជាអនិកជនខ្មែរមួយរូបរស់នៅប្រទេសអូទ្រីសបានបរិច្ចាគជាស្បៀងអាហារនិងសម្ភារៈចាំបាច់ជាច្រើនតាមរយៈអ្នកតំណាងរបស់ខ្លួននៅកម្ពុជាខណៈដែលជំនួយទាំងនេះគឺស្របពេលដែលមណ្ឌលមួយនេះនៅតែមានការខ្វះខាតបើទោះជាមានការបើកប្រទេសជាថ្មី ផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់ខុសស៊ីផលិតផលថែបំផនសុខភាពល្អបំផុតដែលរាងកាយត្រូវការកូស្លាកាយស្ទូឌីយ៉ូខ្ញុំជាប្រធានសមាគមស្នាមញញឹមថ្មីនៅក្តីសង្ឃឹមរបស់កុមារហើយខ្ញុំពិតជារីករាយនឹងសប្បាយចិត្តនឹងដល់គ្រួសាររាការមជាដែលគាត់មកសភាខ្ញុំតាមរយៈអូនសិនដារីនដែលគាត់នៅប្រទេសអូទ្រីស ហើយនឹងមិត្តភក្តិរបស់គាត់ហើយនៅប្រទេសជប៉ុនជួយជំនួយតាមរយៈគាត់និងស្គាល់ហើយខ្ញុំពិតជាសប្បាយចិត្តមែនតើដែលគាត់បានមើលតាមផ្ទះតារាគ្រួសាររាការមជាគាត់មើលឃើញដែលសប្បុរសជនដែលគាត់បានមើលឃើញនោះគាត់បានចាប់អារម្មណ៍និងសម្ភាសហើយខ្ញុំពិតជាសប្បាយចិត្តមែនតើដែលគាត់មានក្តីស្រឡាញ់ដល់ក្មេងៗហើយពិតជាសមាគមរបស់ខ្ញុំប្រាថ្នាខ្ញុំមានសប្បុរសជនដែលគាត់ជួយមែនតើនៅមានការខ្វះខាតដោយសារក្មេងច្រើនបន្ទាប់ព
នដារិនរស់នៅប្រទេសអូទ្រីសដែលបានលះបង់ធនធានផ្ទាល់ខ្លួនតាមរយៈការផ្តល់ជំនួយជាច្រើនជូនដល់កុមារកំព្រាស្នាមញញឹមនៃក្តីសង្ឃឹមកុមារកម្ពុជាដែលត្រូវបានគេស្គាល់ថាគឺជាទីតាំងចិញ្ចឹមក្មេងកំព្រាជាច្រើនអ្នកជាយូរមកហើយអ្នកស្រីស៊ិនដារិនត្រូវបានគេស្គាល់ថាគឺជាអនិកជនខ្មែរនៅក្រៅប្រទេសដែលតែងតែយកចិត្តទុកដាក់ក្នុងការបរិច្ចាគធនធានផ្ទាល់ខ្លួនជួយដល់ទរគតជននានានៅកម្ពុជាកន្លងមកលោកស្រីបានផ្ញើជាថវិកាជួយដល់អ្នកខ្សត់ខ្សោយជាច្រើនដោយមានអ្នកតំណាងនៅកម្ពុជាជាអ្នកនាំយកជំនួយទាំងនោះយកទៅប្រគល់ជូនក្នុងអំឡុងពេលមានការបិទគប់ដោយជំងឺ COVID-19 នាពេលកន្លងមកក៏លោកស្រីបានផ្ដល់ជំនួយអស់ជាច្រើនផងដែរដើម្បីសម្រួលការលំបាករបស់ពលរដ្ឋដែលលោកស្រីយល់ថាមិនអាចមិនអើពើនឹងការលំបាករបស់អ្នកខ្វះខាតនៅក្នុងប្រទេសកំណើតបានលោកស្រីត្រូវបានគេដឹងថារមែងតាមដានការបង្ហោះនានាពី Facebook នៅកម្ពុជាដោយលោកស្រីបានដឹងពីការលំបាករបស់មណ្ឌលស្នាមញញឹមនៃក្តីសង្ឃឹមរបស់កុមារកម្ពុជាតាមរយៈផ្ទះតារាហើយបានបរិច្ចាគជួយដល់មណ្ឌលមួយនេះក្រោយពីអេដមីនផ្ទះតារាបានរៀបរាប់បន្ថែមពីកង្វះខាតរបស់ក្មេងៗទាំងនេះលោកស្រីស៊ិនដារិនបានបញ្ជាក់ថាបន្ទាប់ពីទស្សនាវីដេអូផ្ទះតារានាពេលកន្លងមកលោកស្រីក៏បានសុំសហការពីជំនួយការនៅកម្ពុជាដើម្បីឲ្យទិញជាស្បៀងជាម្ហូបក្រៀមនិងជារបស់ប្រើប្រាស់ជាច្រើនដើម្បីយកទៅប្រគល់ជូនលោកស្រីថាជំនួយដែលបានប្រគល់ជូននេះក៏មានការជួយមួយផ្នែកពីមិត្តភ័ក្តិនៅប្រទេសជប៉ុនផងដែរខណៈដែលលោកស្រីកាន់តែសប្បាយចិត្តទ្វេដងនៅពេលបានទស្សនាវីដេអូនិងរូបថតដែលក្រុមការងារនៅកម្ពុជានិងផ្ទះតារាបានដឹកនាំជំនួយដែលលោកស្រីនិងមិត្តភ័ក្តិបានបរិច្ចាគយកទៅប្រគល់ជូនដោយផ្ទាល់ក្រៅពីជួយជាថវិកាទាំងស្រុងផ្ទាល់ខ្លួនលោកស្រីក៏ធ្លាប់ទទួលបានការបរិច្ចាគពីមិត្តភ័ក្តិនិងអ្នករាប់អានផ្សេងៗរាល់ពេលលោកស្រីប្រកាសពីការផ្ដល់ជំនួយជួយដល់បុគ្គលឬមណ្ឌលណាមួយផងដែរជាក់ស្ដែងជំនួយដែលលោកស្រីបានបរិច្ចាគជួយដល់មណ្ឌលស្នាមញញឹមនេះគឺសរុបជាទឹកប្រាក់គឺចំនួន ESN Perfect Sunscreen ជាគ្រីមការពារកម្ដៅថ្ងៃតែមួយគត់របស់លោកអ្នកនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន ESNC Beauty Co Ltd អសតបុរាណរោសាលីណាហឺបរូបមន្តបុរាណពីប្រទេសឥណ្ឌាមានអាយុកាលច្រើនឆ្នាំជាអ្នកឯកទេសក្រមុំព្រំមចារីម្ដងទៀតនិងជាបារោគស្ត្រីទូទៅបញ្ចុះតម្លៃ 20% និងដឹកជញ្ជូនឥតគិតថ្លៃ CL Hanjay Resort ផ្ដល់ប្រូម៉ូសិនយ៉ាងពិសេសដីប្លង់រឹងទំហំ20ម៉ែត្រគុណនឹង40ម៉ែត្រមានផ្ទះលំហែនិងទឹកភ្លើងរួចជាស្រេចតម្លៃត្រឹមតែ $13,200 K7 ជាជម្រើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដជាមណ្ឌលកែសម្ផស្សអាយ៉ាមយូទីគ្លីនិកជំនាញបងខ្លាញ់សម្រាប់រៀងដោយដុកទ័រឯកទេសមកពីប្រទេសបារាំងផ្ដល់ជូនតម្លៃពិសេសត្រឹមតែ $499 តែប៉ុណ្ណោះគម្រោងដីឡូ70ហិកតា K01
ចិត្តសាលាខេត្តត្បូងឃ្មុំទឹកភ្លឹងរត់ជាប់ផ្លូវ30ម៉ែត្រទំហំ5 x 21ម៉ែត្រតម្លៃត្រឹមតែ $4,500 ដុល្លារ1លូអង្គីតឡនមានលក់ឈុតលក់ 24K Gold Phone លេលៀបខ្លួននិងបន្លែងធម្មជាតិម៉ាក Face Skin ផលិតផលសុខភាព SA ខៅតងជួយគ្រប់ពេលពោះវៀនរំរាយចុករួយឈឺសន្លាក់លើឈាមហាវហត់កេងមិនលក់និងទប់ស្កាត់មេរោគមហារីកភោជនីយដ្ឋានបាយ័នមានលក់អាហារពេលព្រឹកពេលថ្ងៃត្រង់និងពេលល្ងាចមានសាខានៅបរិយពេញហួតបឹងស្នោនៅទល់មុខស្នងកាក្រុងផ្លូវជាសុផារ៉ានិងលើផ្លូវប្រៃសក BN Production មជ្ឈមណ្ឌលថែរក្សាសម្ផស្សសុភា Skin Care ជាបានមុនមុខខូចគ្រប់ប្រភេទមានសេវាកម្មធ្វើឲ្យមុខក្មេងបងរួមស្លាប់ច្រមុះនិងធ្វើមុខវីដោយមិនបាច់វាកាត់តម្លៃទាបបំផុតប្រសិទ្ធភាពខ្ពស់ដូចនៅកូរ៉េវត្តមរុំផលិតផលសុខភាពពីមរុំធម្មជាតិមានគុណភាពខ្ពស់និងអត្ថប្រយោជន៍រាប់មិនអស់ពិសាវត្តមរុំដើម្បីកែសម្រួលវិបត្តិសុខភាពធ្វើឲ្យរាងកាយរឹងមាំលោកស្រីបញ្ជាក់ថាជាលើកទី1ដែលលោកស្រីបានជួយជាស្បៀងនិងសម្ភារៈជួយដល់កុមារកំព្រាស្នាមញញឹមរបស់អ្នកស្រីស្រីគង់តែមិនមែនជាលើកទី1ទេដែលលោកស្រីបានទម្លាក់ថវិកានិងសម្ភារៈជួយដល់កុមារកំព្រាផ្សេងៗនិងទុរគតជននៅកម្ពុជារាប់ពេលដែលលោកស្រីបានឃើញពីការបង្ហោះពីកង្វះខាតក្រៅពីជួយជាថវិកាទាំងស្រុងផ្ទាល់ខ្លួនលោកស្រីក៏ធ្លាប់ទទួលបានការបរិច្ចាគពីមិត្តភ័ក្តិនិងអ្នករាប់អានផ្សេងៗរាល់ពេលលោកស្រីប្រកាសពីការផ្តល់ជំនួយជួយដល់បុគ្គលឬមណ្ឌលណាមួយផងដែរជាក់ស្ដែងជំនួយដែលលោកស្រីបានបរិច្ចាគជួយដល់មណ្ឌលស្នាមញញឹមនេះគឺសរុបជាទឹកប្រាក់គឺចំនួន700ដុល្លារក្នុងនោះប្រមាណជា30ដុល្លារគឺជាការចូលរួមចំណែករបស់មិត្តភ័ក្តិលោកស្រីនៅប្រទេសជប៉ុនថវិកាទាំងនេះត្រូវបានជំនួយការលោកស្រីនៅកម្ពុជាទិញជាស្បៀងនិងផលិតផលប្រើប្រាស់ផ្សេងៗដូចជាសាច់ក្រកចំនួន10គីឡូក្រាមត្រីងៀតចំនួន20គីឡូក្រាមថ្នាំដុសធ្មេញដបធំចំនួន70ប្រអប់ច្រាសដុសធ្មេញចំនួន70ដើមសំឡីអនាម័យសម្រាប់ក្មេងស្រីជំទង់ចំនួន82ដុំសាប៊ូកក់សក់ដបធំចំនួន70ដបឈុតក្នុងក្មេងស្រីសរុបចំនួន120ក្នុងនោះលោកស្រីមួងសុធីដាដែលជាអ្នកតំណាងលោកស្រីសិនដារិនក៏បានគៀកជំនួយពីសប្បុរសជនផ្សេងៗហើយទិញជាទឹកដោះគោសម្លៀកបំពាក់និងនំមួយចំនួនយកទៅប្រគល់ជូនផងដែរជំនួយទាំងនេះត្រូវបានយកទៅប្រគល់ជូនកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021នៅទីតាំងមណ្ឌលដែលស្ថិតនៅស្រុកកណ្ដាលស្ទឹងដោយមានការរំខានដោយភ្លៀងតែក្រុមការងារតំណាងនៅកម្ពុជានៅតែដឹកជញ្ជូនជំនួយទាំងនោះយកទៅដល់ទីតាំងនិងមានការសំណេះសំណាលជាមួយក្មេងៗដោយភាពជោគជ័យអ្នកស្រីស្រីគង់ប្រធានសមាគមស្នាមញញឹមនៃក្តីសង្ឃឹមកុមារកម្ពុជានៅតែបង្ហាញការអរគុណចំពោះលោកស្រីសិនដារិនរស់នៅប្រទេសអូទ្រីសដែលមានទឹកចិត្តក្រោយពីទស្សនាវីដេអូកន្លងមករបស់ផ្ទះតារាហើយបានបរិច្ចាគជួយដល់លោកស្រីនិងក្មេងៗនៅស្បៀងអាហារនិងសម្ភារៈចាំបាច់ខាងលើដែលអ្នកស្រីយល់ថាការលះបង់របស់លោកស្រីសិនដារិនគឺជាអ្វីដែលមណ្ឌលរបស់ខ្លួនត្រូវការអ្នកស្រីថាក្រោយការបើកប្រទេសមណ្ឌលរបស់អ្នកស្រីកាន់តែមានការខ្វះខាតដោយសារក្មេងៗត្រូវការការហូបចុកច្រើនហើយតម្រូវការរបស់ក្មេងៗគឺនៅតែបណ្ដាលឲ្យមណ្ឌលទាំងមូលមានការប្រឈមខ្ពស់ជាពិសេសកង្វះខាតម្ហូបអាហារឲ្យបានសមរម្យនិងកង្វះខាតរបស់របរប្រើប្រាស់សម្រាប់ក្មេងៗប្រចាំថ្ងៃអ្នកស្រីក៏ថ្លែងអំណរគុណចំពោះផ្ទះតារានិងអ្នកស្រីមួងសុធីដាតំណាងរបស់លោកស្រីសិនដារិនដែលបានចំណាយពេលវេលានិងបានពាំនាំនៅជំនួយដ៏ច្រើននោះយកមកប្រកោជូនមណ្ឌលរបស់ខ្លួននិងមកលេងក្មេងៗដោយផ្ទាល់ផងដែរហើយអំណោយដែលគាត់ឲ្យមកនេះដូចជាត្រូវតែយើងត្រូវការប្រើប្រាស់ដូចជាឆ្នាំដុសថ្មីដូចជាចំបុកកក់សក់នេះយើងត្រូវការប្រើដោយសារយើងមានការខ្វះខាតមែនតើហើយខ្ញុំពិតជាសប្បាយចិត្តហើយអំណោយនេះគាត់ឧបត្ថម្ភមកពិតជាច្រើនមែនតើហើយអំណោយនេះដូចជាមានជាសាច់ក្រកត្រីងៀតហើយអំណោយនេះគាត់មានតាមរយៈដែរជំនួយការរបស់គាត់ដែលនៅស្រុកខ្មែរហើយជំនួយការរបស់គាត់ទិញបានរបស់ល្អល្អមែនតើដែលយកមកឧបត្ថម្ភដល់ក្មេងៗនេះហើយពិតជាសប្បាយចិត្តមែនតើដែលមើលទៅដូចគួរឲ្យឆ្ងាញ់មែនទេជាសាច់ក្រកតែងៀតហើយខ្ញុំពិតជាសប្បាយចិត្តខ្ញុំពិតជារំភើបហើយខ្ញុំមានពាក្យថាអរគុណជូនពរឲ្យអូនសេនារីននេះឲ្យមានសុខភាពល្អកម្លាំងមាំមួនហើយមានអាយុយឺនយូរជាពិសេសសុខភាពហើយនិងសម្រស់ហើយខ្ញុំមានពាក្យថាជូនពរអរគុណអូនមែនតើចាក្មេងៗសមាគមរបស់នាងខ្ញុំទាំងអស់មានចំនួន65នាក់ហើយក្មេងៗដែលខ្ញុំយកមកនេះគឺមានគ្រប់ខេត្តទាំងអស់មានខេត្តតកែវមានព្រៃវែងមានខេត្តកណ្ដាលហើយនិងមានកំពង់ចាម
ហើយនឹងនៅស្វាយរៀងហើយនឹងនៅខាងឧដុង្គខ្លះដែរចាហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនហើយក្មេងដែលខ្ញុំយកមកនេះគឺ24ខែក្រុងអ្វីដែលខ្ញុំយកមកនេះហើយក្មេងខ្ញុំយកមកមានការខ្វះខាតហើយក៏មានការអ្វីដែលខ្ញុំនិយាយខ្ញុំមិនអាចនិយាយបានទេព្រោះមានក្មេងខ្លះក៏មានតែគេធ្វើបាបហើយហើយក្មេងខ្លះក៏មានការប្រព្រឹត្តគ្រឿងញៀនដែរក្មេងទូចទូចហើយខ្ញុំពិតជាសប្បាយចិត្តអ្វីដែលខ្ញុំយកក្មេងមកដើម្បីឲ្យគាត់មានការសិក្សាមានចំណេះចិត្តដឹងទៅជួយគ្រួសារគាត់វិញជាខ្វះខាតគឺជាអាហារញ៉ាំចាអាហារត្រូវការញ៉ាំជាងគេនេះដូចជាសាច់ដូចជាត្រីឬអីចឹងទៅណាអូនហើយត្រូវការប្រព្រឹត្តជាងគេដូចសាប៊ូដូចថ្នាំដុសធ្មេញដូចជាសាប៊ូលាងចានឯងត្រូវការប្រព្រឹត្តមែនតើនឹងត្រូវការខ្លះហើយនឹងសាប៊ូបោកក្អាយឯងនឹងត្រូវការសម្អាតរាល់ថ្ងៃហើយខ្ញុំឥឡូវនេះខ្ញុំពិតជាសប្បាយចិត្តឥឡូវបានថ្នាំដុសធ្មេញបានជាសាប៊ូកក់សក់ឯងនឹងបានជារបស់ស្រីស្រីបានគាត់ប្រើចាហើយខ្ញុំពិតជារំភើបនិងអរគុណFix Sunscreen ជាគ្រីមការពារកម្ដៅថ្ងៃតែមួយគត់របស់លោកអ្នកនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន ESNC Beauty Co Ltd ឱសថបុរាណរ៉ូសាលីណាហឺបរូបមន្តបុរាណពីប្រទេសឥណ្ឌាមានអាយុកាលច្រើនឆ្នាំជាអ្នកឯកទេសក្រុមព្រំមិចារីម្ដងទៀតនិងជាបាលរោគស្ត្រីទូទៅបញ្ចុះតម្លៃ 20% និងដឹកជញ្ជូនឥតគិតថ្លៃ CL Hanjay Resort ផ្ដល់ Promotion យ៉ាងពិសេសដីប្លង់រឹងទំហំ20ម៉ែត្រគុណនឹង40ម៉ែត្រមានផ្ទះលំហែនិងទឹកភ្លើងរួចជាស្រេចតម្លៃត្រឹមតែ13,200 ដុល្លារ K7 ជាជម្រើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដចាំមើលកាយសម្ផស្សឲ្យយ៉ាងយុតិ clinic ជំនាញបងខ្លាញ់សម្រាប់រៀងដោយដុកទ័រឯកទេសមកពីប្រទេសបារាំងផ្ដល់ជូនតម្លៃពិសេសត្រឹមតែ499ដុល្លារតែប៉ុណ្ណោះគម្រោងដីឡូ70ហិកតា K01 ជិតសាលាខេត្តត្បូងឃ្មុំទឹកភ្លើងរួចជាប់ផ្លូវ30ម៉ែត្រទំហំ5គុណនឹង21ម៉ែត្រតម្លៃត្រឹមតែ4,500ដុល្លារ1ឡូអានេះតឡនមានលក់ឈុតងប់ 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិ Mac Face Skin ផលិតផលសុខភាព SA ខៅតងជួយក្រពះពោះវៀនរ៉ាំរ៉ៃចុករយឈឺសន្លាក់លើសឈាមហែវហត់កេងមិនលក់
និងទប់ស្កាត់មេរោគមហារីកភោជនីយដ្ឋានបាយ័នមានលក់អាហារពេលព្រឹកពេលថ្ងៃត្រង់និងពេលល្ងាចមានសាខានៅបរិយពេញហួតបឹងស្នោនៅទល់មុខស្នងការក្រុងផ្លូវជាសុផារ៉ានិងលើផ្លូវប្រៃសក BN Production មជ្ឈមណ្ឌលថែរក្សាសម្ផស្សសុភាស្គីនខែជាបានមុនមុខខូចគ្រប់ប្រភេទមានសេវាកម្មធ្វើឲ្យមុខក្មេងបង្រួមស្លាប់ច្រមុះនិងធ្វើមុខវីដោយមិនបាច់វះកាត់តម្លៃទាបបំផុតប្រសិទ្ធភាពខ្ពស់ដូចនៅកូរ៉េវត្តមរមផលិតផលសុខភាពពីមរមធម្មជាតិមានគុណភាពខ្ពស់និងអត្ថប្រយោជន៍រាប់មិនអស់ពិសាវត្តមរមដើម្បីកែសម្រួលវិបត្តិសុខភាពធ្វើឲ្យរាងកាយរឹងមាំផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់ខូស៊ីផលិតផលថែបំប៉នសុខភាពល្អបំផុតដែលរាងកាយត្រូវការកោស្លាកាស្ទូឌីយ៉ូ